លោកសៃសុជាតិអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យដំណើរការនៅរចនាសម្ព័ន្ធថ្មីនៅសាលាស្រុកភ្នំក្រវ៉ាញដែលមានការអញ្ជើញចូលរួមពីលោកប្រធានអនុប្រធានតំណាងឲ្យមន្ទីរនានាជុំវិញខេត្តលោកគ្រូអ្នកគ្រូការិយាល័យជុំវិញស្រុកកងកម្លាំងទាំង3លោកមេឃុំលោកមេភូមិអនុភូមិសរុបមានចំនួន315នាក់ដែលបានប្រារព្ធធ្វើនៅបរិវេណសាលាស្រុកភ្នំក្រវ៉ាញកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2020លោកសូសាហុងជួសមុខឲ្យគណៈអភិបាលស្រុកនិងក្រុមប្រឹក្សាស្រុកភ្នំក្រវ៉ាញបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកសៃសុជាតិដែលបានឆ្លៀតឱកាសដ៏មានតម្លៃអញ្ជើញចូលរួមក្នុងពិធីប្រកាសដោយដំណើរការនៅរចនាសម្ព័ន្ធថ្មីនៅសាលាស្រុកភ្នំក្រវ៉ាញក្នុងថ្ងៃនេះលោកធីមសុផាតប្រធានការិយាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការធនធានមនុស្សរដ្ឋបាលខេត្តពោធិ៍សាត់បានអាននៅសេចក្តីសម្រេចស្តីពីការធ្វើសមាហរណកម្មបុគ្គលិកនិងរៀបចំមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធនៃរដ្ឋបាលស្រុកភ្នំក្រវ៉ាញនៃខេត្តពោធិ៍សាត់មន្ត្រីដែលត្រូវបំពេញការងារ1នៅក្នុងការិយាល័យរដ្ឋបាលនិងហិរញ្ញវត្ថុ2អង្គភាពលັດតកម្ម3ការិយាល័យគ្រប់គ្រងធនធានមនុស្ស4ការិយាល័យផែនការគ្រប់គ្រងឃុំសង្កាត់5លេខាក្រមប្រឹក្សា6ការិយាល័យពិនិត្យផ្ទៃក្នុង7ការិយាល័យអប់រំយុវជននិងកីឡា8ការិយាល័យរៀបចំដែនដីនគរូបនីយកម្ម9ការិយាល័យនីតិកម្មនិងសម្រុះសម្រួលវិវាទមូលដ្ឋាន10ការិយាល័យកសិកម្មធនធានធម្មជាតិនិងបរិស្ថាន11ការិយាល័យសេដ្ឋកិច្ចនិងអភិវឌ្ឍសហគមន៍12ការិយាល័យសង្គមកិច្ចនិងសុខុមាលភាពសង្គម13ការិយាល័យច្រកចេញចូលតែមួយដែលមានចំនួន54រូបលោកសៃសុជាតិបានកោតសរសើរអំពីសមិទ្ធផលស្នាដៃដែលរដ្ឋបាលស្រុកភ្នំក្រវ៉ាញសម្រេចបានកន្លងមកពិតជាបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សដោយធ្វើឲ្យកម្ពុជាមានកំណើនសេដ្ឋកិច្ច 7% រៀងរាល់ឆ្នាំក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះក្នុងឆ្នាំ2019សម្រាប់កំណើនសេដ្ឋកិច្ចរហូតដល់ 7.1% បានកាត់បន្ថយនៅភាពក្រីក្រមកត្រឹមតែអត្រា 10% ប៉ុណ្ណោះផលិតផលសម្រាប់មនុស្សម្នាក់ក្នុងឆ្នាំ2019 1,679 ដុល្លារកត្តានេះហើយដែលធ្វើឲ្យកម្ពុជាបានដើរតួនាទីយ៉ាងសកម្មទាំងនៅក្នុងតំបន់និងលើឆាកអន្តរជាតិដើម្បីសម្រេចនៅភារកិច្ចខាងលើនេះចាំបាច់ត្រូវខិតខំពង្រឹងនៅសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អក្នុងក្រុមប្រឹក្សាគណៈអភិបាលមន្ត្រីរាជការនិងកងកម្លាំងសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដោយឈរលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពការងារការគោរពច្បាប់គោរពគោលការណ៍នានារបស់រដ្ឋដោយពង្រឹងរបៀបរបបធ្វើការនិងលើកកម្ពស់ការទទួលខុសត្រូវនិងភាពជាម្ចាស់ការរបស់មន្ត្រីនៅក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសម្ដៅអភិវឌ្ឍមូលដ្ឋាននិងឆ្លើយតបចំពោះតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួន